សួស្តីអស់លោកស្រីនាងកញ្ញាដែលនិយមតាមដានស្ដាប់ក៏ដូចជាទស្សនាវីដេអូនៅក្នុង Channel ខាត Technology Channel ខាត Technology បង្កើតវីដេអូដើម្បីចែករំលែកនៅព័ត៌មានទាក់ទងរថយន្តក៏ដូចជានីតិវិធីក្នុងការជួសជុលយន្តផងដែរសម្រាប់ថ្ងៃនេះខ្ញុំបាននឹងវិលមកជួបបងប្អូននៅលោកស្រីនាងកញ្ញាសាជាថ្មីដែលខ្ញុំបាននឹងមានវីដេអូមួយបាទចង់បង្ហាញដល់បងប្អូនដែលជាអ្នកប្រើប្រាស់រថយន្តខ្ញុំជឿជាក់ថាបងប្អូនខ្លះគាត់ប្រកាសជាចេះប្រើប្រាស់ចេះនៅវិទ្យាបានដឹងបានយល់ខ្លះរួចមកហើយឬក៏បានធ្លាប់ទស្សនារួចមកហើយតកតងទៅនឹងវីដេអូនេះផងដែរក៏ប៉ុន្តែមិនធ្វើទេធ្វើបាត់តែបងប្អូនធ្លាប់ទស្សនារួចខ្លះហើយក៏ដោយក៏ឥឡូវនេះក៏បងប្អូនអាចទស្សនាភាសាទៀតតែម្ដងទៅបាទដែលវីដេអូថ្ងៃនេះខ្ញុំនឹងលើកយកមកប្រាប់ដល់បងប្អូនលោកស្រីនេះគឺតកតងទៅនឹងការដាក់ទាញចង្កឹះលេខមក N គឺចំពោះរថយន្តប្រភេទប្រើប្រាស់ប្រអប់លេខអូតូបាទលេខអូតូអញ្ចឹងយើងដឹងហើយថានៅពេលដែលយើងដាក់លេខមក N បាទទៅ N ទៅ P ឬក៏ទៅ D ឬក៏ទៅ S ទៅ L លុះត្រាតែយើងបើកសអនបាទឬក៏រថយន្តឆេះបានយើងអាចហើយយើងជន់ឈ្នាន់ប្រាំងទើបយើងអាចទាញចង្កឹះលេខមកទីតាំង P ទីតាំង A ទីតាំងឲ្យបានជាក់ស្ដែងឥឡូវនេះរថយន្តកំពុងតែឆេះអញ្ចឹងយើងអាចជើងរបស់ខ្ញុំវាជន់លើឈ្នាន់ប្រាំងបាទតបមកយើងអាចទាញបាននេះបាទក៏ប៉ុន្តែសូមជម្រាបបងប្អូនសាជាថ្មីថាករណីនេះគឺមាន2ទី1យើងអាចទាញចង្កឹះលេខបាននៅពេលដែលយើងដាក់លេខបាទដាក់លេខមកពេលមក N មក A បានលុះត្រាតែយើងបើកសអនហើយជើងជន់ឈ្នាន់ប្រាំងឬក៏ឆេះរថយន្តបានតែផេះម៉ាស៊ីនហើយជើងចូលឈ្នាន់ប្រាំងបានអាចយើងទាញចង្កឹះលេខបានក៏ប៉ុន្តែនៅក្នុងករណីដែលយើងបញ្ឈប់រថយន្តនៅកន្លែងណាមួយដើម្បីយើងញ៉ាំអីនោះអញ្ចឹងយើងធ្វើម៉េចផលិតម៉ាស៊ីនហើយទាញមក N ហើយអាចរុញបានបាទតាមទៅធ្វើម៉េចបាទឡានខ្លះគឺមានប្រភេទឡានខ្លះនេះគឺយើងមិនចាំបាច់ប្រើប្រាស់ប៊ូតុងទេនេះគឺជាប៊ូតុងនឹងបាទប៊ូតុងនេះគេហៅថាប៊ូតុង zip lock មុខងាររបស់ប៊ូតុង zip lock នេះគឺសម្រាប់បាទចុចលើនឹងហើយយើងអាចរុញចង្កឹះលេខបាននៅពេលដែលឡានរបស់យើងនឹងមិនស្ថិតនៅក្នុងទីតាំងសអនឬក៏ IG ឬក៏ទីតាំងមកឆេះម៉ាស៊ីនបាទអញ្ចឹងគេប្រើប៊ូតុងហ្នឹងគឺដើម្បីងាយស្រួលបាទហ្នឹងនៅពេលដែលយើងចតរថយន្តហើយយើងចង់ដាក់មក N ដោយទីតាំងកុងតាក់សោយើងនេះគឺមកអោសបាទអោសអូខេអញ្ចឹងដើម្បីអនុវត្តវិធីហ្នឹងគឺឥឡូវនេះខ្ញុំសូមបិទកុងតាក់សោលុតម៉ាស៊ីនសិនបាទឥឡូវបលុតហើយបាទបន្ទាប់ពីបលុតរថយន្តហើយទីតាំងយើងនៅចង្កឹះលេខបាទនៅលើពេអញ្ចឹងយើងអាចដកសោពីនេះមកបាទនេះយើងអាចដកចុចឡើងនេះមកដកមកនេះបាទបន្ទាប់មកយើងធ្វើការចុចលើនេះបាទចុចលើនេះមកបាទនេះចុចឡើងនេះមកអញ្ចឹងនៅពេលដែលចុចយើងអាចទាញចង្កឹះលេខបានបាទនេះឥឡូវយើងមកដល់ N ហើយបាទយើងឃើញទេបាទណាអញ្ចឹងបើសិនជាយើងអត់ចុចចំណងទេយើងអត់អាចទាញបានទេណាយើងមិនអាចទាញបានទេបាទអញ្ចឹងចំពោះករណីដែលរថយន្តរបស់យើងបាទផលិតម៉ាស៊ីនហើយមិនបើកសអនយើងចង់ដាក់លេងចង្កឹះលេខពីមកពេមក N ដើម្បីយើងងាយស្រួលក្នុងការរុញឡាននោះគឺយើងมันអាចធ្វើបានទេលុះត្រាតែយើងមានប៊ូតុងមួយនេះគេហៅថាប៊ូតុង zip lock បាទ zip lock កន្លែងនេះបាទអញ្ចឹងលុះត្រាតែយើងចុចទៅលើហ្នឹងបាទចុចលើហ្នឹងមកបាទចុចចឹងមកនេះមកទាញចង្កឹះលេខនេះអញ្ចឹងទាញបានណាបាទអូខេអញ្ចឹងនេះគ្រាន់តែជាឧទាហរណ៍មួយងាយ
សម្រាប់ឲ្យបងប្អូនបាទអនុវត្តនៅពេលដែលបងប្អូនចតរថយន្តរបស់បងប្អូនបាទនៅផ្សារឬក៏នៅញ៉ាំគុយទាវអ្វីមួយបាទហើយយើងដាក់មកអិនបាទដើម្បីឲ្យងាយស្រួលក្នុងការគេរុញហើយទីតាំងហើយពេលនោះសោយើងត្រូវបានឡុកបាត់ហើយបាទអូខេអញ្ចឹងអរគុណចំពោះការទស្សនារបស់បងប្អូនអរគ្នាបាទសូមកុំភ្លេចជួយចុច Subscribe និងចុច Share នៅវីដេអូនេះបានច្រើន